ជម្រាបសួរអ្នកទាំងអស់គ្នាបងប្អូនYouTube យើងទាំងអស់លើកក៏សូមចែករំលែកនៅចំណេះដឹងនិងបទពិសោធន៍ចំពោះបងប្អូនយើងទាំងអស់គ្នាចំនួន 6 មីនុតចុះហើយតើអ្វីដែលនាំឲ្យគំនិតចម្រើនលូតលាស់និងផ្លាស់ប្ដូរនៅជីវិតតើអ្វីដែលនាំឲ្យគំនិតចម្រើនលូតលាស់និងផ្លាស់ប្ដូរនៅជីវិតម្ដងទៀតតើអ្វីដែលនាំឲ្យគំនិតចម្រើនលូតលាស់និងផ្លាស់ប្ដូរនៅ ជីវិតអញ្ចឹងក៏សូមបងប្អូនយើងជួយ ហើយបន្ទាប់មកក៏ត្រូវអនុវត្តជាប្រចាំថ្ងៃដល់ភាពអត់ធន់ជាទីបំផុតជួយឲ្យដឹងម្ដេចបានយើងត្រូវការមានការស្វែងយល់បងប្អូនមើលទៅរុក្ខជាតិទាំងអស់នោះឥឡូវខ្ញុំនឹងប្រវល់កាមេរ៉ាទៅឲ្យបងប្អូនយើងទាំងអស់គ្នាមើលនៅរុក្ខជាតិទាំងអស់ហើយខ្ញុំនឹងពន្យល់នៅអត្ថន័យការស្វែងយល់និងការយល់និងការអនុវត្តប្រចាំថ្ងៃអញ្ចឹងទៅមើលទាំងអស់គ្នា ហើយបងប្អូនយើងទាំងអស់គ្នាមកឃើញផ្លែទ្រលាប់នេះទេហ្នឹងហើយបងប្អូនទាំងអស់គ្នាស្វែងយល់ថាយ៉ាងម៉េចដែរហ្នឹងជាដំបូងយើងត្រូវស្វែងយល់អំពីថាតើនេះជាផ្លែអីជាផ្លែទ្រលាប់ហ្នឹងត្រូវស្វែងយល់ហើយយើងយល់ថានេះជាផ្លែទ្រលាប់ហើយអាចបរិភោគបានទៀតប៉ុន្តែមុននឹងបរិភោគបានគឺយើងត្រូវផ្ដល់នៅពេលវេលាឲ្យផ្លែទ្រលាប់នេះដើម្បីលូតលាស់បានល្អនិងដើម្បីបាននៅ ចាស់ដើម្បីបាននៅទុំទើបយើងអាចបរិភោគបានហើយការអនុវត្តយ៉ាងដូចម្ដេចណាគឺការអនុវត្តក្នុងការថែទាំនៅផ្លែទ្រលាប់នេះដើម្បីឲ្យមានភាពរីកធំធាត់ដើម្បីរក្សាអំពីសត្វកំប្រុកអីផ្សេងៗទាំងអស់កុំឲ្យវាមកស៊ីហ្នឹងជាផ្នែកមួយឥឡូវបងប្អូនយើងទាំងអស់គ្នាយើងមើលទៅមេឃណា ការពិគ្រឹកមិញបងប្អូនយើងទាំងអស់គ្នាគឺមេឃស្ទុំទេគឺស្ទុំចង់ភ្លៀងគឺចង់ស្ទួមទៀតគឺចង់ភ្លៀងហើយស្ទួមហើយនៅពេលឥឡូវនេះគឺមេឃនេះគឺមានពណ៌ខៀវខ្ចីល្អណាស់ជួយឲ្យដូចម្ដេចគឺយើងត្រូវស្វែងយល់ហ្នឹងហើយយើងត្រូវស្វែងយល់ហើយយើងត្រូវយល់អំពីធារកាទាំងអស់ហើយយើងត្រូវអនុវត្តទៀតគឺអនុវត្តក្នុងការយល់ដឹងក្នុងការចម្រើននៅគំនិតរបស់យើងណាដើម្បីនាំឲ្យ រីកចម្រើននៅគំនិតនិងការយល់ដឹងនិងផ្លាស់ប្ដូរនៅជីវិតរបស់យើងហើយយើងគួរសិក្សាអំពីធម្មជាតិទាំងអស់នេះដែលនៅជុំវិញខ្លួនរបស់យើងឲ្យបានរៀងរាល់ថ្ងៃហើយរំលឹកខ្លួនយើងឲ្យបានរៀងរាល់ថ្ងៃក្នុងការសិក្សានៅធម្មជាតិទាំងអស់នេះគឺយើងដឹងហើយថាស្វែងយល់គឺយើងយល់អំពីមេឃមេឃពីព្រឹកមិញគឺមេឃស្ទុំចង់រកភ្លៀងនៅពេលដែលឥឡូវយើងត្រូវយល់ថាមេឃផ្លាស់ប្ដូរទៅជាមេឃពណ៌ខៀវ ខ្ចីល្អណាស់ហើយយើងត្រូវអនុវត្តយ៉ាងណាយើងត្រូវអនុវត្តនៅពង្រឹកនៅការយល់ដឹងរបស់យើងគឺយើងត្រូវតែមានសតិរំលឹកខ្លួនឯងក្នុងការអនុវត្តជារឿយៗក្នុងជីវិតប្រចាំថ្ងៃរបស់យើងទើបគំនិតរបស់យើងមានការលូតលាស់ទើបគំនិតរបស់យើងមានការស្វែងយល់ទើបគំនិតរបស់យើងយល់ទើបយើងមានការរឹងមាំក្នុងការអនុវត្តក្នុងជីវិតរបស់ យើងជារៀងរាល់ថ្ងៃបើកាលណាគំនិតរបស់យើងមានការអនុវត្តជឿនលឿនបំផុតហើយជីវិតរបស់យើងជីវិតរបស់យើងស្វះជាផ្លាស់ប្ដូរពុំខានឡើយហ្នឹងហើយក្នុងការសិក្សាអំពីធម្មជាតិទាំងអស់នេះដូចបងប្អូនយើងទាំងអស់គ្នាឃើញដើមចេកនេះហើយការពីដើមចេកនេះគឺមិនលូតលាស់ល្អដល់ម្លឹងទេដោយសារខ្ញុំមានការស្វែងយល់ថាដើមចេកនេះ បានល្អជាមិនខានឡើយហើយក្នុងការស្វែងយល់ហើយក្នុងការយល់ដឹងនៅអ្វីៗទាំងអស់ហើយយើងត្រូវបញ្ចេញនូវសកម្មភាពគឺការអនុវត្តការអនុវត្តយ៉ាងណាគឺមិនមែនតែទ្រឹស្ដីមួយដែលឲ្យវាអាចដើរបានទេគឺក្នុងការអនុវត្តគឺអនុវត្តយ៉ាងណាគឺការអនុវត្តដើម្បីរកនៅទីកន្លែងការអនុវត្តដើម្បីជីកនៅដើមចេកនោះយកមកដាក់ទីកន្លែងផ្សេងដើម្បីឲ្យវាមានការចម្រើនលូតលាស់ដូចជាជីវិតរបស់យើងអញ្ចឹងបើយើងមានការស្វែងយល់បើការណាយើងមានការយល់ដឹងយ៉
ដែលនាំឲ្យគំនិតរបស់យើងមានការរីកចម្រើននិងមានការស្វែងយល់និងមានការផ្លាស់ប្ដូរក្នុងជីវិតគឺយើងត្រូវការមានការស្វែងយល់ជាមុនសិននិងយល់ដឹងជាមុនសិននិងការផ្លាស់ប្ដូរនៅជីវិតរបស់យើងហ្នឹងចឹងបានក្នុងការអនុវត្តជារឿងសំខាន់បើយ៉ាងណាយើងស្វែងយល់ទាំងអស់នេះហើយយើងយល់ហើយគឺយើងត្រូវអនុវត្តអនុវត្តជាប្រចាំថ្ងៃដោយយកចិត្តទុកដាក់បំផុតដោយការស្រឡាញ់បំផុតដោយការព្យាយាមបំផុតដោយការមាននៅបញ្ញាក្នុងការត្រិះរិះពិចារណាចំពោះកិច្ចការធម្មតាកិច្ចការទាំងអស់វាតែងតែបង្រៀនយើងបើមិនជាកិច្ចការទាំងអស់នោះមិនរីកចម្រើនទេកិច្ចការទាំងអស់នោះនឹងប្រាប់យើងមិនរីកចម្រើនហើយបើជាកិច្ចការទាំងអស់នោះរីកចម្រើនកិច្ចការទាំងអស់នោះនឹងប្រាប់យើងរីកចម្រើនជាមិនខានឡើយអញ្ចឹងក្នុងការចែករំលែកខ្ញុំមានប្រមាណសង្ខេបប៉ុណ្ណេះក៏សូមអរគុណបងប្អូនយើងទាំងអស់គ្នាដែលបានគាំទ្រខ្ញុំជារៀងរហូតមកនៅ Channel របស់ខ្ញុំ USKK Share ហើយក៏មុននឹងទៅក៏សូមបងប្អូនយើងជួយ Subscribe ដើម្បីបង្ហាញនឹងការគាំទ្រមួយផងហើយនឹង Click Bell ផងដើម្បីទទួលបាននៅខ្សែវីដេអូថ្មីថ្មីទៀតអញ្ចឹងក៏សូមគោរពលាបងប្អូនយើងទាំងអស់គ្នាសុខសប្បាយទាំងអស់គ្នាណាបាយបាយនឹងជួបគ្នានៅខ្សែវីដេអូបន្តទៀតគឺខ្សែវីដេអូថ្មីថ្មីជាបន្តទៀតអញ្ចឹងសុខសប្បាយទាំងអស់គ្នាណា